ឥឡូវទន្ទឹមនឹងការរីកចម្រើនអ្វីដែលខ្ញុំស្នើសុំបន្តសម្រាប់គ្រូពេទ្យរបស់យើងទាំងគ្រូពេទ្យដែលកំពុងបម្រើការងារទៅតាមមន្ទីរពេទ្យឬមណ្ឌលសុខភាពនានាទាំងគ្រូពេទ្យដែលនៅទីនេះបញ្ហាដែលយើងត្រូវមើលឃើញទន្ទឹមនឹងមានវឌ្ឍនភាពយើងក៏ត្រូវទទួលស្គាល់នៅការខ្វះខាតដែលជាការត្អូញត្អែររបស់ប្រជាពលរដ្ឋរបស់យើងនោះគឺស្ក្រមសិលធម៌វិជ្ជាជីវៈចំណុចនេះគឺជាចំណុចដែលគ្រូពេទ្យទាំងអស់ត្រូវតែផ្លាស់ប្ដូរអេរយាបទការពិតណាស់ភាគច្រើនណាស់ហើយដែលបានធ្វើប៉ុន្តែនៅចំនួនតិចតួចទេដែលតិចតួចនេះហើយបង្កើតទៅជាពាក្យសម្ដីដែលពាក្យគេថាត្រីមកកត្រកស្អុយមួយស្អុយទាំងអស់ចំណុចនេះហើយដែលខ្ញុំអពាវនាវឲ្យមន្ត្រីសុខាភិបាលឲ្យគ្រូពេទ្យរបស់យើងយកចិត្តទុកដាក់ទៅលើស្ពាក្យសម្ដីអេរយាបទដែលប្រព្រឹត្តចំពោះអ្នកជំងឺអ្នកជំងឺហើយគ្មានការរើសអើងបែងចែកនោះទេជីវិតមនុស្សមិនថាមានមិនថាក្រគឺជាជីវិតមួយដូចគ្នាហើយអ្នកក្រយើងត្រូវតែយកចិត្តទុកដាក់ថែមទៀតដោយសារតែគាត់ក្រហើយទើបគាត់មករកយើងគេនៅមានប្រកាសគេទៅរកមន្ទីរពេទ្យនៅក្រៅប្រទេសឬទៅមន្ទីរពេទ្យនៅកន្លែងណាដែលដូចជាសេវាឯកជនប៉ុន្តែអ្នកដែលក្រីក្រនោះហើយដែលមកពឹងពាក់យើងដែលយើងត្រូវប្រល់ការអាណិតស្រឡាញ់និងយកចិត្តទុកដាក់ថែទាំជាបាលចំពោះពួកគាត់ឲ្យអស់ពីលទ្ធភាពឲ្យអស់ពីលទ្ធភាពខិតខំធ្វើទៅលើបញ្ហានេះប្រសិនបើបញ្ហានឹងមិនត្រូវបានកែទេបើទោះបីជាបំពាក់រាប់រយរាប់ពាន់រាប់លានរាប់ការរាប់ពាន់លានដុល្លារថែមទៀតវាក៏នៅតែមានបញ្ហាពាក្យសម្ដីត្អូញតែពីសំណាក់ប្រជាពលរដ្ឋរបស់យើងចឹងទេទោះបីជាគ្រូពេទ្យក្នុងផ្នែករដ្ឋឬគ្រូពេទ្យក្នុងវិស័យឯកជនកុំយកលុយជាធំត្រូវយកជីវិតប្រជាជនធ្វើជាធំរឿងរុយលើកាក់ទុកក្រោយធ្វើម៉េចព្យាបាលជំងឺដោះស្រាយបញ្ហាការព្យាបាលឲ្យគាត់សិនកុំឃើញថាគាត់អត់មានប្រាក់ត្រូវឲ្យបញ្ជូនទៅកន្លែងផ្សេងអារឿងតដើមគ្រាវារកកន្លែងហ្នឹងអ្នកដែលអត់មានប្រាក់ឲ្យទៅរកពេទ្យផ្សេងអ្នកដែលមានប្រាក់តដើមយកទុកដល់ទៅក្រគ្រោះមិនបានបញ្ជូនទៅមន្ទីរពេទ្យរដ្ឋចឹងសពឲ្យគ្រប់មន្ទីរពេទ្យទាំងមន្ទីរពេទ្យរដ្ឋទាំងមន្ទីរពេទ្យឯកជនត្រូវធ្វើសកម្មភាពឲ្យស្របនឹងសិលធម៌សកម្មភាពដើម្បីសងគ្រោះជីវិតមនុស្សជាធំមិនមែនបញ្ហាលុយកាក់ទេមិនមែនបញ្ហាលុយកាក់ទេខ្ញុំសង្ឃឹមថាយើងអាចធ្វើបានដោយយើងរៀនសូត្រជាគ្រូពេទ្យយើងចង់សងគ្រោះជីវិតមនុស្សសួរចុះធ្វើសម្ភារ
ធ្វើសុភាសលើគ្រូពេទ្យ100នាក់ចម្លើយចេញមកដូចគ្នាខ្ញុំជួយសង្គ្រោះខ្ញុំចង់សង្គ្រោះជីវិតមនុស្សទៅខ្ញុំចង់រៀនពេទ្យសាកសួរមើលហើយសួរក្រុមនិស្សិតដែលចង់បានចូលរៀនពេទ្យថាម៉េចបានចៅឯងចង់រៀនពេទ្យក្មួយឯងចង់រៀនពេទ្យមកពីអីថាខ្ញុំចង់ជួយជីវិតមនុស្សចុះពេលដែលយើងបានទៅជាគ្រូពេទ្យហើយម៉េចបានយើងមិនយកចិត្តទុកដាក់ទៅលើគោលដៅដើមរបស់យើងដែលយើងចង់ត្រង់ព្រោះជីវិតមនុស្សបែរជាយើងមើលប្រាក់ថ្លៃជាងឬយើងប្រើអេរីយ៉ាបត់មិនសមរម្យខ្ញុំនៅតែបន្តនិយាយគ្រូពេទ្យក៏ខ្ជិលរឿងគ្រូពេទ្យក៏ខ្ជិលមិនមែនការប្រមាថចំពោះគ្រូពេទ្យទេក៏ប៉ុន្តែសម័យមុនយើងមានមណ្ឌលសុខភាពច្រើនប៉ុន្តែអត់មានថ្នាំពេទ្យទេសម្រាប់ប្រលឲ្យអញ្ចឹងជាគុណធម៌របស់គ្រូពេទ្យដល់គ្មានស្អីអញ្ចឹងគ្រូពេទ្យខ្លាយទៅជាអ្នកកុសខ្ជលឲ្យអ្នកជំងឺខ្ញុំនិយាយពាក្យគ្រូពេទ្យកុសខ្ជលសំដៅទៅលើការយកចិត្តទុកដាក់ទៅលើអ្នកជំងឺដោយសារតែខ្លួនគ្មានមធ្យោបាយអញ្ចឹងវិធីដែលនៅសេសសល់គ្រូពេទ្យជំនាន់របស់យើងកុសខ្ជលឲ្យអ្នកជំងឺបណ្ដោយកុសខ្ជលឥឡូវវិទ្យាសាស្ត្រកាន់តែទំនើបកុំឃើញគេខំខោអើអើអាខំខោអើអើនឹងហើយដែលយើងត្រូវយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់ក្នុងរវងបើជា2អាទិត្យនេះខ្ញុំបានធ្វើកិច្ចការ2ដែរទី1យកបងប្អូនអ៊ីស្លាមម្នាក់នៅខេត្តប្រសិទ្ធនោះពេលនោះខ្ញុំបង្ហោះ Facebook ចេញទៅសាមមានខមមិនចូលមកអាហ្នឹងកូនប្រសាកូនប្រសាថាសម្ដេចឪពុកខ្ញុំគឺមានជំងឺរីកបេះដូងរីកហើយកំពុងទៅហើមស្អីទេក្នុងហ្នឹងយ៉ាងខ្ញុំឃើញខមមិននឹងភ្លាមខ្ញុំនៅកំពុងនៅមន្ទីរពេទ្យកាលម៉ាត់ស្រាប់ខ្ញុំប្រាប់មន្ទីរពេទ្យប្រធានទីពេទ្យកាលម៉ាត់ឈៀងរាថាឲ្យយកឲ្យខមមិនចូលទៅភ្លាមដើម្បីទៅយកហើយខ្ញុំក៏ reply ត្រឡប់ទៅវិញថាពេទ្យគ្រូពេទ្យនឹងតាក់ទងទៅយកអញ្ចឹងពេទ្យនៅខេត្តប្រសិទ្ធនោះក៏ដឹកចេញមកឡានកាលម៉ាត់របស់យើងក៏ទៅដើម្បីជួបគ្នានៅម្ដុំណាមួយនោះយកមកពេលល្ងាចខ្ញុំទៅសួរសុខទុក្ខតែម្ដងមួយទៀតស្ត្រីម្នាក់ឥឡូវកំពុងនៅមន្ទីរពេទ្យកាលម៉ែតណាពោះឡើងធំប៉ុណ្ណាប៉ណីដែរហើយជំងឺនោះគឺអាចនឹងឈានទៅដល់ការវះកាត់ឬក៏ស្អីមិនដឹងជួនកាលយើងមើលតាមអាហ្នឹងហើយខ្ញុំដឹងនៅក្នុងសាលាវិទ្យាសាស្ត្ររបស់យើងនេះបានចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ច្រើនណាស់ហើយតាមរយៈក្រុមគូពេទ្យរបស់សម្ដេចតេជោគេហៅអីធីតាអញ្ចឹងណាក្រុមធីតា
បានធ្វើសកម្មភាពច្រើនណាស់ហើយនេះមួយផ្នែកគឺជាសកម្មភាពដែលយើងចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌តែមួយផ្នែកទៀតយើងបានទៅវឹកហាត់ជាក់ស្ដែងជាមួយនឹងអ្នកជំងឺដែលកន្លងទៅយើងខិតខំឲ្យមន្ទីរពេទ្យនានាទទួលដើម្បីឲ្យគ្រូពេទ្យរបស់យើងទៅធ្វើកម្មសិក្សានៅតាមមុននឹងចេញជាបាលក្រែងមិនឲ្យទៅធ្វើកម្មសិក្សានៅតាមមន្ទីរពេទ្យណាតែក្រៅពីនោះមានក្រុមគ្រូពេទ្យរបស់យើងខ្លះក៏បានទៅធ្វើកម្មសិក្សាជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងគ្រូពេទ្យជំនាញរបស់យើងផងដែរចឹងទៅទាំងអស់នេះទៅតែយើងជួបប្រទេសហើយយើងត្រូវឃើញស្ថានភាពដែលយើងទាំងអស់គ្នាគួរតែចូលចោះចាប់ពួកយើងទាំងអស់គ្នាហ្នឹងអពុកបារាយរបស់គួយគួយអពុកបារាយរបស់ចៅចៅគ្មានណាមួយកើតចេញពីណាមានទេអត់ទេចំនួនអពតចេញមកគឺក្រទាំងអស់ទាំងគ្នានោះក្រទាំងអស់ទាំងគ្នាឥឡូវយើងចាប់ប្រើមានលទ្ធភាពហើយប៉ុន្តែយើងក៏នៅសេសសល់អ្នកក្រីក្ររបស់យើងប្រមាណជា 10% នោះហើយជាគោលដៅដែលយើងត្រូវយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់ក្រៅពីអ្នកក្រីក្រអត្រាដែលអ្នកនៅក្រោមបន្ទាត់ភាពក្រីក្រ 10% ក៏នៅមានអ្នកដែលចិត្តគេថាកំលៀតពីខ្សែបន្ទាត់ភាពក្រីក្រមិនពុះពេកអ្នកនោះហើយជាគោលដៅដែលយើងយកចិត្តទុកដាក់ដែលខ្ញុំចង្អុលបង្ហាញអំឡងនេះស្ត្រីដែលក្រីក្រត្រូវបានទទួលការពិនិត្យនិងផ្ដល់ថវិកា4ដងមុនពេលសម្រាលពេលសម្រាលត្រូវមកសម្រាលនៅមន្ទីរពេទ្យដោយគ្មានបាបងប្រាក់ថែមទាំងយើងឲ្យលុយថែមទៀតបន្តទៅ8ដងមុនពេលកូនអាយុ2ឆ្នាំនឹងជាគោលនយោបាយថ្មីលើវិស័យសង្គមដែលយើងអនុវត្តប្រមាណជា7-10ឆ្នាំកន្លងទៅនេះ